ដង្វាយដល់ប្រគុណបរតនៈត្រៃសូមអនុមោទលីបងអោកាយរបស់បរតនៈត្រៃនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតង្សៈភគ្គវៈតោអរហតោសម្ពុទ្ធស្សៈនមោតង្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈយេជពុទ្ធិអតីតាចយេចពុទ្ធិអនាគតាបច្ចុប្បន្នាយេពុទ្ធិអហង្វន្តិមិសម្បត្តិចាំថាតាមទទួលរបស់អ្នកអីមេហេអីមេហេបណ្ណបាតាទិបណ្ណបាតាទិសការេហេសការេហេពុទ្ធំធម្មំសង្ឃំពុទ្ធំធម្មំសង្ឃំអភិពុជ្ជយាមៈអភិពុជ្ជយាមេតាបេតោមេតាបេតោអាទីណាំងអាទីណាំងគុណវន្តានញ្ញៈគុណវន្តានអមហាកញ្ចៈទីឃរតัง អដ្ឋាយៈ ហេតាយៈ សុខាយៈ ឧបយម្ពេ តតយម្ពេ យើងខ្ញុំបកករណាទាំងឡាយ សូមបូជាចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់ដោយគ្រឿងសក្ការៈទាំងឡាយមានចង្ហាន់បិណ្ឌបាតជាដើមនេះដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខគ្រប់ប្រការដល់លោកអ្នកដ៏មានគុណទាំងឡាយមានមេត្តាបិតាជាដើមផងព្រមទាំងញាតិកាទាំង7សន្តានផងដល់ខ្ញុំបកករណាទាំងឡាយផងព្រមទាំងគ្រួសារផងអស់កាលជាអង្វែងទៅងងអស់កាលជាអង្វែងទៅងងអស់វិរៈ2ដងផងអស់វិរៈ2ដងផងអស់វិរៈ3ដងផងវាញ់3ដងលើកថាពុទ្ធថាហៅថាបាទនោះគេអន្តសាពាំងសមាំងកលាំងសពាំងគលគឺសេចក្តីចាប្រានដល់ល្អគ្រប់យ៉ាងចូលមានដល់ខ្ញុំព្រះខន្តសំវត្តាទេវតាទាំងពួងទាំងឡាយចូលរក្សានៅខ្ញុំសពពុទ្ធានុភាពវេញអ្នកដោយអនុភាពនៃព្រះ
ពុទ្ធសម្បត្តិធម្មានុភាពវេនៈដោយអនុភាពនៃព្រះធម៌ទាំងពួងសម្បត្តិសង្ឃានុភាពវេនៈដោយអនុភាពនៃព្រះសង្ឃទាំងពួងសោតិហោតនិរន្តរំសូមសេរីសួស្តីជោមានដល់ខ្ញុំប្រងទាំងគ្រួសារឲ្យបានគ្រប់ពេលកំបីមានចន្លោះឡើយសូមអនុមោទនាមកខាងមុខអង្គគាត់ណាតែគាត់ណាស់ណាស់ស្គែងលំហើយទៅបាក់ខាងឡើងខ្ញុំបច្ច័យ4ហ្នឹងយកអបនោះបាទខ្ញុំបកករណាជាតំណាងកូនចៅចៅប្រុសចៅស្រីប្រសាបកើតចៅទួតរបស់លោកយាយឧបាសិកានេះញាណយន្តដែលគាត់មានបច្ចុប្បន្នរស់នៅសព្វថ្ងៃនេះហើយគាត់មានជំងឺរោគាធិធិបេតិណូរៀនកន្ត្រៀននៅក្នុងសារពាងកាយរបស់លោកយាយថ្ងៃនេះកូនចៅប្រុសស្រីប្រសាបកើតទាំងអស់បានមូលមតិគ្នាជាឯកច្ឆន្ទប្រົບធ្វើបុណ្យសង្កតាតកិណានៅប្រទេសនេះជូនទៅលោកយាយឧបាសិកាញែងយន្តដើម្បីឲ្យគុណលោកយាយរំដោះអស់នៅកម្មពីវេរាទាំងឡាយទាំងពួងមួយផ្នែកទៀតក៏ស្ទុះទឹះនៅកងការមហាកុសលនេះជូនទៅដល់បុព្វការីជនមានមេត្តាបិតាជីដូនជីតាញាតិកាទាំង7សន្តានដែលបានបាក់បែកចែកឋានទៅនោះក៏មានលោកយាយពីអាយុណៅយាតត្រូវជាម្ដាយពីអបាសអ៊ូលាក់ត្រូវជាឪពុកពីអាយុណៅគីងត្រូវជាឪពុកមាដែលបានបាក់បែកចែកឋានទៅយូរហើយនោះព្រមទាំងញាតិកាទាំង7សន្តានស្រែងអរលោកទាំងនោះបានបាក់បែកចែកឋានទៅនេះផ្លាត់សតិណាមួយធ្លាក់ទៅកាន់ទីទៀតមិនរៀបស្មើយ៉ាងណានោះដោយអំណាចនៃបុណ្យកងការមហាប្រសាលដែលតម្កល់ទុកចំពោះពុទ្ធប្រសង្ឃនៅក្នុងពេលនេះសូមបន្តជូនទៅដល់អរលោកទាំងនោះក៏អរលោកទាំងនោះបានដឹងបានលឺហើយក៏សូមគោរពអញ្ជើញមកទទួលអនុមោទនាយកនៅកងការមហាប្រសាលទៅចុះក្រៃលោអរលោកទាំងនោះពុំបានដឹងពុំបានលឺទេដែលបានរៀបរាប់បំបញ្ញមិញមិនបានលឺទេទេវាគន់ស្វានិវេទយងទេវតាទាំងឡាយជួយដឹកនាំគាំយួរយកនៅកងការមហាកុសលនេះទៅចាក់ចុចពលឹងវិញ្ញាណខណ្ឌដល់អរលោកទាំងនោះឲ្យគាត់បានដឹងបានលឺផងថាកូនចៅប្រុសស្រីប្រសាបកើទាំងអស់ថ្ងៃនេះបានធ្វើបុណ្យនឹងសង្កតាតេកណានុពទានជូនទៅដល់អរលោកនោះបើបានដឹងបានលឺហើយក៏សូមអរលោកមកទទួលត្រេកអរអនុមោទនាយកនៅកងការមហាប្រសាលនេះចុះអលោកបអនុមោទនារួចហើយក៏សូមឲ្យរួចរំដោះចាក់ទុកទោសនឹងពីវិរិយទាំងពួងសូមឲ្យបានសម្រេចនៅសម្បត្តិទាំងឡាយ3ប្រការគឺសម្បត្តិមនុស្សមួយសម្បត្តិទេវតាមួយសម្បត្តិព្រះនិព្វានមួយដោយសំគូតាមសេចក្តីប្រាថ្នាអរលោកកនុចុះលោកអរលោកអនុមោទនាយកនៅកងការមហាប្រសាលនេះហើយក៏សូមបែកភ្នាក់ងារក្រោយឲ្យកោសັບសាប្រការមកដល់ក្រុមគ្រួសារកូនចៅប្រុសស្រីប្រសាប្រការទាំងអស់ដែលនៅខាងក្រោយនេះសូមឲ្យអរលោកកូនចៅប្រុសស្រីទាំងអស់នេះបាននៅសេចក្តីសុខសេចក្តីចម្រើនរកស៊ីឲ្យមានបានកើតការវិលគុំតិចតិចុំសុខដុមរមនាកុំឲ្យមានរោគគៀតជាតិនេះមកបៀតបៀនឡើយសូមឲ្យជួបនៅពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈទុបីគ្រៀងរៀងឡើយសូមអនុមោទនាអនុមោទនា
បាទសូមនមោរួមទាំងអស់គ្នានមោតសៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធាសនមោតังសៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធាសនមោតังសៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធាសៈឯទាំងមេបញ្ញាំងទាំងមេបញ្ញាអាសវៈកយាវហង្ហោតុអាសវៈកយាវហង្ហោតុផលបុណ្យនៃយើងខ្ញុំទាំងឡាយនេះផលបុណ្យនៃយើងខ្ញុំទាំងឡាយនេះសូមនាំមកនៅធัวសូមនាំមកនៅធัวជាគ្រឿងអស់ទៅជាគ្រឿងអស់ទៅនៅអាសវៈកិលេសនៅអាសវៈកិលេសដែលជាគ្រឿងត្រាំក្នុងសន្តានអនាគតេកាលេក្នុងអនាគតខាងមុខសូមកុំឲ្យយើងខ្ញុំវិលកើតវិលស្លាប់ក្នុងវដៈសង្សារឥទាំងវតៈនិព្វាននាសៈបច្ចយោហោន្តោសូមផលបុណ្យនេះឯងជាបច្ច័យនៃព្រះនិព្វានជាគុណជាខ្សែជាផតជាតិជារាជាធិមរណៈគ្រប់កាលទាំងពួងមេយ៉ាងផន់ទេអិមេចតតារោបច្ចយេឥធានេធ្វាសង្ឃសៈទេមៈសាធុខន្តេសង្ឃោឥមេចតតារោបច្ចយេបណ្ឌកកណ្ហតោអមហាកាំងទីខរតាំងអដ្ឋាយៈហេតាយៈសុខាយៈមបិទ្ធប្រសង់ដល់ចម្រើនហើយខ្ញុំបករណាទាំងឡាយបានតាក់តែងនៅបច្ច័យទាំងឡាយ4នេះនាំមកតម្កល់ទុកក្នុងទីនេះហើយបងអោនមកវេប្រគេនចំពោះព្រះសង្ឃបបិទ្ធព្រះសង្ឃដ៏ចម្រើនសូមព្រះសង្ឃមេត្តាទទួលយកនៅបច្ច័យទាំងឡាយ4នេះដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខគ្រប់ប្រការដល់លោកអ្នកដ៏មានគុណទាំងឡាយមានមេត្តាបិតាជាដើមផង
ៀតាបិតាជាអង្គដល់ពីយុណៅទៀតផងដល់ឧបាសកឧលៈផងដល់ពីយុណៅគិនផងដល់ពីយុអង្គខេងអូឆេងផងព្រមទាំងយតិកាទាំង7សន្តានផងអស់កាលជាអង្វែងទៅអងអស់វិរៈ2ដងផងអស់វិរៈ3ដងផងសាធុសាខាត់មកចិត្តខាត់មកចិត្តណាអឺម្នាក់ម្នាក់លើកប្រកែងឡើងហើយតតគ្នាតោងដៃតតដៃនេះលើកខាត់ឲ្យចិត្តខាត់ចិត្តលើកលើកលើកតាក់ឡើងតតតតគ្នាតតគ្នាតោងអឺលើកបាទតតតោងតតគ្នាអឺស្រាក់ឡាលោកមកមកប្រកែងបាយវត្ថុឲ្យលើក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 អឺឲ្យលើកតាក់ទៀតលើកបាទបាទហើយស្រាក់នេះទៀតអឺហើយអង្គនោះអង្គនោះលើកឡើងលើកឡើងអ្នកនៅចិត្តនោះលើកអឺប្រឡងប្រឡងអ្នកនៅចិត្តនោះលើកបាទបច្ច័យបច្ច័យបច្ច័យទាំងអស់ប្រមាណខ្ញុំបកករណាសូមបរណាគុណម្ចាស់នៅបច្ច័យទាំងឡាយគូនវិជ័យវរៈបណ្ឌបាទសេនាសនៈគិលានភេសជ្ជៈបច្ច័យទាំងឡាយគូនក្នុងមួយអង្គមានចំនួន50,000 រៀលសូមប្រគុណម្ចាស់ចាត់ចែងប្រើប្រាស់ទៅលើបច្ច័យគូនសូមបកករណាពៀនជ្រាប្រគេនប្រគេនដកខ្លួនខ້ອຍមកតិចចាំស្ដាប់នេះនេះប្រគេនមួយដែរគេមួយដែរបាទអង្គុយស្រួលចាំស្ដាប់ព្រះសង្ឃស្វាគមន៍អ្នកមោតាសវគ្គវតោអរហតោសម្មាសម្ពុទ្ធាសនៈមោតាសវគ្គវតោអរហតោសម្មាសម្ពុទ្ធាសនៈមោតាអរហតោសម្មាសម្ពុទ្ធាសាទិសិមេអកាសិមេយេតិមន្តាសិកាចមេបេតានំតេខេនំតេជាពពេកតមនុសរាងណៃរនសោកោវិយាវញ្ញាបរិទេវនលានតាំងបេតានមាតាយេវង្តតន្តញាតយោអញ្ញយកោតេខេណាតនីសង្ឃមិសពតនដំណៃតាយសដ្ឋានសោបកាបតិសោញាតិធម្មោចអយ៉ាងនិតាសិតោបេតានបុជាចកតាឧឡារាបលាញ់យបេខោនមនោបតនណាំតំហេអនាបកន្តយតិហិនេកតោឋានេកាយតោចរតេនវិអិលិនាបញ្ញតេចេនតមាតានាបមញ្ញតយតិទេវបុរេរាមេយចាយតកសាបិតេមេនាបញ្ញតេចេនបិយោបិយោបវត្តតេអេវង្គមហន្តយាអេសាយតិចាំបញ្ញសម្បទាតាស្មាទេរិយបសង្សន្តិបិនបញ្ញាតាំងសកោវិបាកោបញ្ញាណាងអតបាយោសម័យចតិខបញ្ញបរិយាសានេនភិណាងសមតិកាយចតិយោភិជនសាសេបុរណ
វរពោចនាងតតិយាបរិមាណានាងឯកបតតាមទនាលបេបុន្ទោបាទេសារីបុន្ទោយេចាញ់យេអកសាវកាបតិលភាវេនមេតាបេតាបមញ្ចរេពហូតិវាមនោសាចមាំងកលិនៃអចិន្ត្យំអាកាំងកមាណាសោនប្រោអិមាំងកលមតតមាំងសេវនាចពាលៀនាងបណ្ឌិតានាញ់ចសេវនាចោជាចពោចនិយានាងអេកលមតតមាំងបដិរូបទេសវិសោចពោបេចកតបញ្ញតាអតសម្មបណ្ឌិតិចអេតមាំងកលមតតមាំងភាវសាយចាញ់ចសបញ្ញវនិយោចសសេកេតោសភាសិតាចយាវាចាអេតមាំងកលមតតមាំងមេត្តាបិតឧបាទានាងបន្តតិរាសសង្ឃោអនាគលាចកម្មន្តាអេតមាំងកលមតតមាំងទានាញ្យធម្មចរិយាចញាតិកាណាញ្យសង្ឃោអនវៃជានិកម្មាលិអេតមាំងកលមតតមាំងអរតិវេរតិបាបាមាយចបាណាអបមាតោចធម្មេសអេតមាំងកលមតតមាំងធិរវោចនិវាតោចសន្តន្តិយកតញ្ញតាកាលេនធម្មាតមាំងកលមតតមាំងខន្ធចសោវិចាសតាសមណានញ្ញទាសនាំកាលេនធម្មសាកាយាអេតមាំងតបោចប្រមមចរិយញ្ញចអរិយសាចានិទាសនាំនពិនសាចកិរិយាចអេតមាំងកលមតតមាំងបោតអសលោកធម្មេចិនញ្ញសនកម្មបតិអសោកាំងវេរជាងខេមាំងអេតមាំងកលមតតមាំងអេតាទិសានិកាធវានិសាពេធម្មបរាជិតាសាពេតិសោតំកាចានិងកលមតតមន្តេលិចាវតសង្ខារាឧបាទវយធម្មិណោឧបាយចេតវានៃរយចានិងបសមោសុខោអចិរង្គវតយង្កាយយោបតវងអតិសេសតិចោធោបេតវេញាណោនៃរិនកិរង្គយុឧស្មាជវេញាណាំងយតិកាយយ៉ាងចហន្តមង្គបវតោតតិយសេតនៃរិនកិរង្គយថាទានឌីអ្នកកោបាលោកាវោបាយចេតិកោចរង្គអេវង្ជរិយចុមៃចចាអានចេតិបាណេណាំងទានដែលទាយុទាយីកាឧទើសឲ្យហើយអំពីលោកនេះរមែងសម្រាយផលដល់អ្នកដែលចែកឋានទៅកាន់បរលោកណោឯងឯចិត្តាំងបាតិតាំងតំហង្កបមេវសម័យចតោសូមអត្តផលកផលជាទីគាប់ចិត្តដែលអ្នកតណាឲ្យតាំងចិត្តឲ្យចូលឲ្យសម្រាយដល់អ្នកឲ្យបានឆាប់រោរន្តន់ចិត្តសាពេបុរេតសង្កបា
សូមតម្រៃត្រូវទាំងពួងចូលពេញដល់អ្នកចន្ទោប័នដោយព្រះចន្ទក្នុងថ្ងៃ15កើតមនិយោតិរសោយថាពំនោសោដោយកៅមនីមានរស្មីដ៏រុងរឿងជាកែវវិសេសណាទាំងពួងអើយសម្រាប់បានអាយុវត្តកោធនវត្តកោសិរីវត្តកោយសវត្តកោបលវត្តកោវណ្ណវត្តកោសុខវត្តកោហុនតកោរោកបយាវេរិយសោកាសន្តុចបត្តវាអនេកាអន្តរាយាបិវិនាសន្តិចទេចសាជយសតិតនាងលាភង្សោនសុខังបលាំងសេរីអាយចវណ្ណោចភោគង្គវន្តិចយសវាសតវាសាចអាយុចជីហេវន្តោតេលៈទាំងឡាយទាំងបុរសទាំងស្ត្រីនោចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាទៀនសិលដែលកូនចៅបានធ្វើហើយព្រះគុណណាលសំសាច់ជាអត់ទៅផលលីណាជូនមេត្តាបៃតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចតំញាតមិត្តសំពីគុំមកជួបជុំទទួលផលដែលកូនចៅបានធ្វើនៅអំពើជាកុសលសូមទីឲ្យបានដល់ទូមណ្ឌលថ្ងៃយ៉ាងណាកុសលទាំងអស់នឹងសូមទីពឹងទីណាសូមមានចិត្តមេត្តានាំផលាទាំងអស់នេះទៅជូនឲ្យខ្ញុំផងដោយបំណងកុំបីទ្វេថាកូនចៃឯងណែមិនប្រហែលបញ្ជូនផងសូមមានចិត្តរីករាយដោយសប្បាយឯតតួលយោកូនចៅបាញ់លីលោកបញ្ជូនមកគ្រប់គ្រប់គ្នាដើម្បីស ாய் ផលទៀនសូមឲ្យបាននៅសុខជាកូនចៅទាំងអស់គ្នាកូនជាជូនទៅអមអីទាំងវោញាតិតាអមទុសុខេតាអមទុញាតិយោផលទៀនយើងទាំងឡាយសូមសពសាយដល់ញាតិមិត្តទៅកើតទីមានវិបត្តិយ៉ាងណាក្តីសូមឲ្យរួចរំដោះចាក់ទុកទោសព្រោះចង់រៃបានសុខរៀងរាល់ថ្ងៃសំដូចក្តីអត់ទើអងយេកេចេខន្តកាបាណាមហន្តាអេសៃយអន្តាយេបាមេកេបមាទេនចាមនេហេវាមញ្ញមេអនុមោទន្តបានអន្តផលមន្តមានវេរិយនោចេងបមៃចន្តសម្បត្តោសង្ឃមន្តមេចេកុសលកម្មង្កន្តាំពង្គេ
រិយាមគ្គកាយយេអ្នកវាចាមគ្គសាទេបសេសកតង្កតង្យេសន្តាសញ្ញេណោអន្តយេកសន្តាអសញ្ញេណោកតង្បញ្ញបលង្មាយអង្សំពេគិយពីភវន្តុទេយេតង្កតង្សវនិតង្តនណំបញ្ញបលង្មាយយេយតង្តនជាណន្តិទេវាបន្តវាទេវេតយងសំពេលោកំហិយេសន្តាជីវន្តារេអមន្តញ្ញាភោជនំសំពេតខំទុំញាមាទេកសាទេសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីຕົកសូមឲ្យជាសា